รุมช่วยអញ្ញាធរប្រទេសជប៉ុនប្រកាសភ្លាមភ្លាមជំរាបប្រជាពលរដ្ឋទៅកាន់កន្លែងមានសុវត្ថិភាពបន្ទាប់ពីមានហានិភ័យរញ្ជួយដីពីរលកសូណាមីនៅថ្ងៃទី រុញជួយដីដែលមានកម្រិតដែលជាកម្រិតរញ្ជួយដីដែលមិនធ្លាប់មានពីមុនមកក្នុងរយៈពេលជិត11ឆ្នាំនេះអាជ្ញាធរជប៉ុនប្រកាសអាសន្នភ្លាមៗនិងអំពាវនាវឲ្យប្រជាពលរដ្ឋរស់នៅតាមតំបន់ឆ្នេរសមុទ្រត្រូវប្រញាប់ចាកចេញដើម្បីទៅរកទីសុវត្ថិភាពពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសជប៉ុនម្នាក់បានថ្លែងប្រាប់អ្នកសារព័ត៌មានថាខណៈពេលដែលខ្លួនកំពុងតែធ្វើការសកសកក៏ស្រាប់តែមានហេតុការណ៍រញ្ជួយដីនេះកើតឡើងបណ្ដាលឲ្យមានការជ្រួច
ដែលខ្លួននឹងគ្រួសារមានភាពតក់ស្លុតចិត្តយ៉ាងខ្លាំងសូមបញ្ជាក់ថាបើកិត្តត្រឹមម៉ោង 6 ដងនោះទេរួមទាំងកម្រិតរញ្ជួយធ្ងន់និងស្រាលប្រើសីទឹកសដាច់ប្រើសដាច់ច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសដាច់លេខ 1